បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទថ្ងៃនេះយប់នេះជួបគ្នាជាមួយខ្ញុំបាទផានរដ្ឋាបាទជាថ្មីម្ដងទៀតហើយនៅក្នុងការ live video នៅក្នុងយប់នេះបាទខ្ញុំចង់ចែកចម្លែកក្តីស្រឡាញ់ជាមួយបងប្អូនទាំងអស់គ្នាបាទជាពិសេសគឺចំពោះបងប្អូនដែលគាត់មានបញ្ហាក្នុងការលក់របស់ពួកគាត់ដែលគាត់តែងតែជួបការលំបាកក្នុងការលក់នៅលើអនឡាញបាទថ្ងៃនេះគឺខ្ញុំចូលរួមដោះស្រាយបញ្ហារបស់បងប្អូនទាំងអស់គ្នាបាទបងប្អូនខ្មួយៗទាំងអស់ដែលមានបញ្ហាលំបាកបាទកន្លងមកហើយរហូតមកដល់ពេលហ្នឹងហើយមករកដល់យប់ហ្នឹងម៉ោងហ្នឹងនាទីហ្នឹងដែលពួកយើងទាំងអស់គ្នាហ្នឹងមិនទាន់បានដោះស្រាយបញ្ហាមួយចំនួនហ្នឹងនៅឡើយទេបាទអញ្ចឹងថ្ងៃនេះការ live video នៅក្នុងថ្ងៃនេះខ្ញុំសង្ឃឹមថាការចែករំលែកមេរៀនលក់នៅថ្ងៃនេះនឹងអាចជួយដល់ពួកយើងទាំងអស់គ្នាអាចយកទៅប្រើប្រាស់នៅក្នុងវិស័យអនឡាញនេះបានយ៉ាងឧឡារិកថឹកធំដល់ពួកយើងទាំងអស់គ្នាដែលកំពុងតែប្រកបអាជីវកម្មលក់នៅលើអនឡាញបាទហើយមួយវិញទៀតខ្ញុំជឿជាក់ថាមេរៀនមួយនេះនឹងអាចជួយដោះស្រាយបងប្អូនទាំងគ្រប់វិស័យផងដែរមិនមែនក្នុងតែវិស័យមួយទេឲ្យតែក្នុងការលក់ឲ្យតែអ្នកលក់ឲ្យតែអ្នកជាអ្នកប្រកបជីវកម្មក្នុងការលក់ពួកយើងត្រូវតែដឹងថាមេរៀនមួយនេះតើអាចជួយអ្វីដល់ពួកយើងបានដែរអាចជួយដល់អ្នកទាំងអស់គ្នាផងដែរអញ្ចឹងហើយអ្នកទាំងអស់គ្នាដែលមានបញ្ហាទាំងអស់នេះអាចចូលរួមស្ដាប់ហើយចូលរួមแชร์ម្នាក់មួយម្នាក់មួយផងមកបាទដើម្បីឲ្យបងប្អូនយើងគាត់បានមើលផងបាទហើយខ្ញុំចង់แชร์ដែរដើម្បីឲ្យបងប្អូនយើងមើលបាទព្រោះបាទដោយសារយើងអត់ទាន់មានបងប្អូនយើងចូលមើលច្រើនទេអញ្ចឹងខ្ញុំទុកពេលវេលាបន្តិចសម្រាប់បងប្អូនយើងដែលគាត់ចង់បាទចែកចម្លែកចង់បានចំណេះដឹងល្អល្អដែលខ្ញុំប្រកាសណាខ្ញុំបាទអនុថាបានធ្វើការចែកចម្លែកជាមួយបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះផងដែរបាទអញ្ចឹងបងប្អូនអាចស្ដាប់ភ្លេងកំដរអារម្មណ៍កំដរបរិយាកាសបន្តិចសិនចុះតងំតែយើងមានបងប្អូនយើងចូលមើលច្រើនបន្តិចបាទអញ្ចឹងខ្ញុំទុកពេល1នាទីសម្រាប់បងប្អូនយើងដែលចូលមើលបាទអញ្ចឹងបងប្អូនដែលបានចូលមើលជួយแชร์ម្នាក់មួយម្នាក់មួយបាទបាទបងប្អូនដែលមានចំណាប់អារម្មណ៍បងប្អូនដែលមានបញ្ហាក្នុងការលក់លើអនឡាញដែលចេះតែស្រែកហើយចេះតែរអ៊ូរទាំសម្រាប់ការលក់របស់ពួកយើងនៅក្នុងអនឡាញបាទអញ្ចឹងថ្ងៃនេះប្រសិនបើពួកយើងគិតថាពួកយើងកំពុងតែមានបញ្ហាមួយនេះ
កំពុងតែដោះស្រាយមិនចេញអញ្ចឹងថ្ងៃនេះមេរៀននេះអាចនឹងជួយដោះស្រាយពួកយើងបានមួយចំនួនយ៉ាងធំទៀតផងប្រសិនជាពួកយើងនឹងមិនទាន់ស្វែងរកដំណោះស្រាយមួយនឹងឃើញទេបាទដោយបងប្អូនឃើញស្រាប់ហើយចំណងជើងថ្ងៃនេះថាតើហេតុអ្វីបានជាលោកអ្នកមិនអាចលក់នៅលើអនឡាញនឹងដាច់បាទតើមានបញ្ហាអ្វីខ្លះបានជាការលក់របស់ពួកយើងនឹងមិនបានល្អបាទលក់មិនដាច់អញ្ចឹងផងដែរនៅយប់នេះបងប្អូននឹងបានភ្លឺភ្នែកភ្លឺអារម្មណ៍ហើយនឹងបានដឹងអំពីតិចនិចបានដឹងអំពីវិធីសាស្ត្រស្ដីអំពីការលក់នៅលើអនឡាញដ៏មានប្រសិទ្ធភាពបំផុតសម្រាប់បងប្អូនទាំងអស់គ្នាបាទហើយម្យ៉ាងវិញទៀតมันត្រឹមតែក្នុងការអនឡាញទេនៅក្នុងវិស័យណាមួយនោះទេបាទវិស័យណាក៏ដោយឲ្យតែធ្វើនៅលើអនឡាញបងប្អូនស្ដាប់ទៅត្រូវទាំងអស់ខ្ញុំគិតថាត្រូវទាំងអស់បាទសម្រាប់បងប្អូនដែលរកស៊ីនៅលើអនឡាញទាំងអស់គ្នាបាទអញ្ចឹងបងប្អូនកុំភ្លេចចូលមកហើយ share មួយមួយផងបាទ share មួយមួយផងសម្រាប់ដល់ជួយដោះស្រាយដល់បងប្អូនយើងទាំងអស់គ្នាផងដែរមិនមែនសម្រាប់តែបងប្អូនម្នាក់ទេពីព្រោះក្តីស្រឡាញ់មួយនេះបាទក្តីស្រឡាញ់មួយនេះគឺខ្ញុំចែករំលែកដល់បងប្អូនទាំងអស់គ្នាខ្ញុំមិនរើសថាអ្នកណាគឺអ្នកណីទេមិនថាក្នុងស្រុកខាងក្រៅស្រុកនៅកលុកកលៀតចន្លោះប្រហោងត្រង់ណាទេឬដល់ណាឃើញដល់ណាសូមផ្ញើមេរៀននេះដើម្បីជួយដោះស្រាយបញ្ហាជូនដល់ពួកយើងដល់កន្លែងនោះបាទបាទឲ្យកុំភ្លេចជួយ share ជួយ like ម្នាក់មួយឲ្យមេដៃម្នាក់មួយមកបើសិនជាបងប្អូនគាត់ថាមេរៀននេះសំខាន់បាទសម្រាប់បងប្អូនអស់គ្នាហើយថ្ងៃនេះគឺមេរៀនថ្ងៃនេះគឺខ្ញុំសូមលើកយក4ចំណុចបាទ4ចំណុច4កលឹះ4តិចនិច4បាទមូលដ្ឋានគ្រឹះសំខាន់ដើម្បីយកមកចែករំលែកដល់បងប្អូនទាំងអស់គ្នាបាទហើយបងប្អូនទាំងអស់គ្នាដែលចូលមកសូមជួយ share ម្នាក់មួយបាទ share ម្នាក់មួយផងដើម្បីឲ្យបានបងប្អូនយើងជាច្រើនទៀតគាត់បានមើលផងបាទខ្ញុំគាត់ថាការអ្វីដែលខ្ញុំបានចែករំលែកអ្វីដែលខ្ញុំបានធ្វើនេះនឹងអាចជួយដល់បងប្អូនយើងច្រើននៅលើពិភពលោកនេះបាទពីព្រោះថាបើខ្ញុំនិយាយនៅក្នុងវេទិកាជាឯកជនឬក៏ជាលក្ខណៈឯកជនជាលក្ខណៈពី3នាក់4 10នាក់ការចែករំលែកនេះគឺមានន័យថាបានតិចតួចដល់បងប្អូនបាទខ្ញុំសង្ឃឹមថាការចែករំលែកមួយនេះនឹងបានជាប្រយោជន៍នឹងបានជាការដោះស្រាយបញ្ហាជូនដល់បងប្អូនទាំងអស់គ្នាផងដែរអូខេ Yes បាទខ្ញុំនឹងធ្វើការចែករំលែកនៅពេលបន្តិចទៀតនេះតែម្ដងបាទអ
បាទមួយនាទីទៀតទេខ្ញុំនឹងធ្វើការចែករំលែកដល់បងប្អូនទាំងគ្នាបាទសូមបងប្អូនដែលចូលមើលធ្វើការ share ម្នាក់មួយម្នាក់មួយដើម្បីឲ្យបងប្អូនយើងបានចូលមើលផងហើយបានចំណេះដឹងទាំងអស់នេះយកទៅធ្វើការកែប្រែក្នុងការលក់របស់បងប្អូនយើងនៅលើ online ទាំងអស់គ្នាហើយសង្ឃឹមថាបងប្អូននឹងអាចធ្វើការលក់របស់បងប្អូននឹងដាច់នៅពេលដែលបងប្អូនដឹងពីបញ្ហាដែលបងប្អូនកំពុងតែជួបប្រទះដឹងពីបញ្ហាដែលបងប្អូនកំពុងតែធ្វើនឹងមិនដឹងថាខ្លួនឯងនឹងមានកំហុសទៀតផងបាទអញ្ចឹងពេលដែលពួកយើងបានដឹងពីចំណុចទាំង4នេះពួកយើងនឹងអាចយកទៅផ្លាស់ប្ដូរបានពួកយើងនឹងអាចយកទៅកែប្រែគុណតម្លៃជីវិតរបស់នៅក្នុងការលក់របស់ពួកយើងបានយ៉ាងល្អប្រសើរទៀតផងបាទមិនមែនពួកយើងចេះតែលក់បាទលើគេថាលក់ដែរបាទលើគេថាលក់នេះលក់នោះលក់ដែរបាទអញ្ចឹងឲ្យយើងដឹងពីកំណត់ទិសដៅដោយយើងដឹងពីចក្ខុវិស័យដែលយើងកំពុងតែលក់ដែលយើងកំពុងតែធ្វើហ្នឹងទើបយើងធ្វើការសម្រេចចិត្តធ្វើការងារហ្នឹងទៅទទួលបានលទ្ធផលយ៉ាងផ្លែផ្កាបាទអញ្ចឹង4ចំណុចគឺមានដូចតទៅអញ្ចឹងសម្រាប់បងប្អូនចូលមើលបងប្អូនシェアបាទបងប្អូនシェアចំណុចទី1ចាប់ផ្ដើមឥឡូវនេះហើយបាទចំណុចទី1នឹងចូលមកដល់ឥឡូវនេះហើយសម្រាប់បងប្អូនបាទដែលចូលមើលបាទអញ្ចឹងចំណុចទី1នៅក្នុងគោលការណ៍4នៃអ្នកលក់អនឡាញទី1គឺអ្នកលក់អនឡាញទាំងឡាយណាដែលគ្មានការផ្ដោតបាទចិត្តចំពោះការលក់ទេកុំរំពឹងថាលក់ដាច់ឲ្យសោះបាទมันអាចទេហេតុអីបានជាលោកគ្រូនិយាយថាបើខ្ញុំមិនផ្ដោតលើការលក់ហ្នឹងហេតុអីបានខ្ញុំលក់មិនដាច់មានន័យថាម៉េចបាទមានន័យថាម៉េចបាទទាំងអស់គ្នាបាទមានន័យថានៅពេលចំណុចទី1នេះគឺនៅពេលដែលយើងចាប់ផ្ដើមធ្វើការលក់នៅលើអនឡាញអ្នកទាំងអស់គ្នាមិនបានផ្ដោតទៅលើការលក់របស់ពួកអ្នកទាំងអស់គ្នាទេបងប្អូនកំពុងតែលក់បាទលេឬក៏លក់ម្សៅសុកសុកណាបាទលក់មិនទាន់ទាំងបានមួយខែពីរខែផងបាទរវល់រវាយទៅលក់ខោអាវម្ដងលក់មិនទាន់ទាំងមានអតិថិជនស្គាល់ផងចាប់ដើមរវល់រវាយទៅលក់ឡានម្ដងបាទគុកជេរឡានម្ដងអោចាប់ផ្ដើមលក់ឡានលក់អត់ដាច់លក់មួយរយៈកន្លះខែមួយខែឬក៏បាន2 3ថ្ងៃមកក៏ទៅកើតវិញលក់ឡានដូរចិត្តបាទដូរចិត្តទៅលក់អីវ៉ាន់ចាប់ហួយនៅលើអនឡាញម្ដងនៅលើបាទនៅលើសម្លៀកបំពាក់នៅលើអនឡាញម្ដងខ្ញុំចង់បញ្ជាក់ជាមួយបងប្អូនថានៅពេលដែលយើងគ្មានការផ្ដោតអារម្មណ៍យើងគ្មានការផ្ដោតចំពោះ
នៅអវ័យមួយដែលយើងកំពុងតែធ្វើទេពួកយើងមិនអាចលក់ដាច់ទេពីព្រោះហេតុអីបានយើងលក់មិនដាច់ពីព្រោះយើងមិនបានផ្ដោតនៃការលក់បាទបន្តិចទៅទៅលក់លេបន្តិចទៅទៅលក់ម្សៅបន្តិចទៅលក់សាប៊ូកក់សក់បន្តិចទៅទៅលក់វ៉ែនតាបន្តិចទៅទៅលក់នាឡិកាបន្តិចទៅទៅលក់ខ្សែក្រវ៉ាត់បន្តិចទៅទៅលក់ឡានតាមអនឡាញបន្តិចទៅលក់ដីលោសួរថាតើឲ្យអតិថិជននឹងស្គាល់អ្នកដោយរបៀបណាហើយធ្វើឲ្យអតិថិជននឹងស្គាល់អ្នកតាមផ្លូវណាតាមបែបម៉េចណាបាទដូច្នេះបងប្អូនចង់លក់ដាច់គោលការណ៍ទី1ត្រូវតែដាក់ចិត្តដោតធ្វើឲ្យខ្លាំងធ្វើឲ្យមាំធ្វើឲ្យចំពោះធ្វើរឿងតែមួយគត់បងប្អូនត្រូវចាំថាយើងដាំដំណាំមួយដើមដាំផ្លែត្របែកមួយដើមយើងមិនអាចដាំថ្ងៃនេះរំពឹងថាថ្ងៃស្អែកត្របែកនឹងផ្លែនោះទេបាទមែនទេបាទកុំរំពឹងថាត្របែកអាចផ្លែនៅថ្ងៃស្អែកបងប្អូនដឹងទេថាតើត្របែកមានអាយុកាលប្រមាណនៅពេលដែលយើងដាំបាទការដាំនោះទៀតវាតម្រូវឲ្យយើងមានការថែទាំពិតប្រាកដស្រោចទឹកដាក់ជីជារៀងរាល់ថ្ងៃបាទមិនមែនបងប្អូនយកទឹកមួយធុងធំហើយយកមកចាក់ម្ដងហើយឲ្យដំណាំនោះអាចទទួលបានផលទេបាទត្រូវការឲ្យយើងយកទឹកមកចាក់រាល់ថ្ងៃចាក់បន្តិចជារៀងរាល់ថ្ងៃឲ្យមានសំណើមរាល់ថ្ងៃឲ្យសើមរាល់ថ្ងៃអញ្ចឹងដំណាំរបស់យើងនោះវានឹងមានការក្រោឡើងមានការលូតលាស់បន្តិចម្ដងទៅនៅដល់ពេលមួយវានឹងឲ្យផលបាទវានឹងឲ្យផលអញ្ចឹងសូមឲ្យយើងនឹងមានការផ្ដោតទៅលើការលក់របស់បងប្អូនទាំងអស់គ្នាប្រសិនជាបងប្អូនចង់លក់ដាច់បាទអញ្ចឹងបងប្អូនដែលមានបញ្ហាការលក់ហើយបងប្អូនលក់មិនដាច់អញ្ចឹងបងប្អូនយកគំនិតមួយនេះទៅកែប្រែបើបងប្អូនគិតថាបងប្អូនកំពុងតែមានបញ្ហាការលក់នៅក្នុងចំណុចនេះហើយបងប្អូនខ្លួនឯងក៏មិនបានដឹងថ្ងៃនេះគឺយើងបានដឹងគឺយើងយកទៅកែប្រែនៅអវ័យដែលយើងមិនដាក់នៅអវ័យដែលយើងមិនបានដឹងនៅអវ័យដែលយើងមិនទាន់បានកែប្រែបាទចំណុចទី2គឺអ្នកលក់គ្មានការតាំងចិត្តបាទគ្មានការតាំងចិត្តគ្មានជំនឿចិត្តក្នុងការលក់បាទគេហៅឲ្យមកលក់អនឡាញក៏មកលក់គេដែរទៅបាទឬគេថាលក់ម្សៅនឹងលក់ដាច់ទាំងខ្លួនឯងនឹងមិនទាំងប្រើផងឲ្យចិត្តតែយកមកលក់គ្មានជំនឿចិត្តគ្មានទំនុកចិត្តក្នុងការលក់សូថាបើខ្លួនយើងគ្មានទំនុកចិត្តខ្លួនយើងគ្មានជំនឿចិត្ត
តើឲ្យនរណាជាអ្នកមកជឿឲ្យអតិថិជនណាស្គាល់បើផុសមួយថ្ងៃខានបើផុសផលិតផលមួយថ្ងៃនឹងមួយអាទិត្យក្រោយឬក៏2ថ្ងៃក្រោយបានលក់បានផុសលក់ទៀតណាសួរថាតើឲ្យអតិថិជននៅលើអនឡាញស្គាល់ផលិតផលបងប្អូនតាមរបៀបណាបើគ្មានការកែច្នៃគ្មានការគិតមួមតាំងចិត្តឲ្យមួមនៅក្នុងការលក់របស់បងប្អូននេះទេណាបងប្អូនកុំរំពឹងថាអាចទៅរួចបាទតើបងប្អូនគិតថាអាចទៅរួចទេប្រសិនជាបងប្អូនមានអារម្មណ៍អាវ៉ាសាយសាវ៉ាក្នុងការលក់អនឡាញបាទចេះតែផុសផុសឲ្យតែរួចពីដៃចេះតែធ្វើធ្វើឲ្យតែរួចពីដៃឲ្យគេថាផុសដែរទៅឲ្យគេថាតែយើងលក់អនឡាញទៅមួយរយៈក្រោយមកបងប្អូននឹងមើលឃើញថាអូលក់មិនដាច់ទេខ្ញុំរត់ហើយបាទអញ្ចឹងបញ្ហាការបរាជ័យរបស់បងប្អូនគឺនៅត្រង់ហ្នឹងនៅត្រង់ថាបងប្អូនគ្មានតាតាំងចិត្តខ្ពស់ក្នុងការលក់គ្មានជំនឿចិត្តគ្មានទំនុកចិត្តខ្លួនឯងសម្រាប់ធ្វើការលក់បាទដូច្នេះមូលហេតុនេះហើយដែលខ្ញុំចង់បង្ហាញបងប្អូនថាបងប្អូនចង់លក់ដាច់នៅលើអនឡាញនេះគឺពួកយើងត្រូវតែធ្វើការតាំងចិត្តឲ្យបានខ្ពស់បាទកុំសាវ៉ាកុំអាវ៉ាសាយកុំចង់លក់នេះបន្តិចខ្ញុំចង់លក់នោះបន្តិចបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងយើងដាំដើមឈើមួយដើមមិនមែនរំពឹងថាថ្ងៃស្អែកវានឹងបានមកលប់ទេហើយវានឹងបានផលទេត្រូវការថែទាំត្រូវការកាប់ដីជ្រោយដីដាក់ជីស្រោចទឹកព្រឹកល្ងាចជារៀងរាល់ថ្ងៃការលក់របស់យើងក៏ដូចគ្នាដែរនៅពេលដែលយើងចាប់ផ្ដើមលក់អ្វីមួយគឺយើងត្រូវដាក់ចិត្តដាក់អារម្មណ៍ទាំងមូលដាក់ក្បាលយើងទាំងមូលដាក់ខ្លួនយើងទាំងមូលទៅលើផលិតផលមួយហ្នឹងថាតាំងចិត្តឲ្យមុតមមឲ្យយ៉ាងខ្ពស់ឲ្យយកចិត្តទុកដាក់យ៉ាងខ្លាំងថាខ្ញុំត្រូវតែធ្វើឲ្យបានបាទតាំងចិត្តឲ្យមុតឲ្យមមអញ្ចឹងណាបាទត្រូវតែលក់ឲ្យបានបាទលក់មិនបានខ្ញុំមិនឈប់មិនដាច់ខាតខ្ញុំនៅតែតស៊ូព្យាយាមឲ្យខាងតែបានរហូតទាល់តែខ្ញុំអាចលក់បានសម្រេចតាំងចិត្តអញ្ចឹងដាក់ចិត្តឲ្យមាំអញ្ចឹងសន្យាខ្លួនឯងខ្លាំងខ្លាំងអញ្ចឹងជាមួយបេះដូងរបស់យើងដ៏អស្ចារ្យមួយនេះថាយើងជាបុគ្គលម្នាក់ដ៏អស្ចារ្យជាបុគ្គលម្នាក់ដ៏ខ្លាំងយើងជាមនុស្សម្នាក់ដែលមានជំនឿជាក់ជាមនុស្សម្នាក់ដែលអាចធ្វើបានដូចអ្នកដតីដតីផ្សេងទៀតដែរបាទគឺយើងតាំងចិត្តដោយពោះឲ្យមុតមមក្នុងការលក់របស់យើងបាទនេះចំណុចទី2គឺត្រូវធ្វើការតាំងចិត្តឲ្យបានខ្ពង់ខ្ពស់កុំសាវ៉ាកុំសំញាំកុំរីញេរីញ៉ៃបាទដាំដើមឈើមួយដើមมันអាចបានផ្លែហូបនៅថ្ងៃស្អែកទេបងប្អូនត្រូវតែចាំឲ្យច្បាស់ឲ្យត្រូវតែជឿលើខ្លួនឯងដូចខ្ញុំបានបញ្ជាក់អញ្ចឹងមែនទេបាទបងប្អូនអាចដាំថ្ងៃហ្នឹងស្អែកទទួលផលទេ
អាចរងចាំថាទទួលបានផលទេបាទបងប្អូនគិតមើលបាទគិតតិចមើលបាទបាទចំណុចទី2អូខេចំណុចទី3បាទបងប្អូនចូលមើលការ live របស់លោកគ្រូសូមជួយ like ជួយ share មួយមួយបាទហើយកុំភ្លេចបងប្អូនអាចចូលមើលក្នុង YouTube ក៏បានចូលមើលនៅក្នុង page របស់គ្រូហើយដែលមិនទាន់ like ទេបងប្អូនចុច like ម្នាក់មួយម្នាក់មួយផងបាទ like page របស់គ្រូហើយចង់បានទទួលចំណេះដឹងថ្មីថ្មីហើយពេល live ភ្លាមលេច flat ខលោកគ្រូផុសអីភ្លាមលេចឡើង flat flat មកបងប្អូនចុចយកពាក្យ cipher អញ្ចឹងបងប្អូនយកពាក្យ cipher ទៅបងប្អូននឹងអាចបានឃើញមេរៀនថ្មីថ្មីគំនិតថ្មីថ្មីអ្វីដែលលោកគ្រូបានរៀបចំជូនបងប្អូនទាំងអស់គ្នានៅលើ online នៅលើ Facebook បាទអូខេចំណុចទី3ចំណុចទី3ក្នុងនាមជាអ្នកលក់តែគ្មានជំនាញគ្មានជំនាញបាទយើងចង់ខ្លាយទៅជាអ្នកលក់យើងកុំត្អូញត្អែកុំរអ៊ូរទាំថាហេតុអ្វីបានជាយើងលក់មិនដាច់យើងចេះសួរថាហេតុអ្វីបានជាខ្ញុំលក់មិនដាច់ហេតុអ្វីបានជាអញលក់មិនដាច់ពិតជាត្រឹមត្រូវសំណួរមួយនេះបាទបន្តសួរទៀតហើយកុំឈប់បាទបន្តសួរហើយកុំឈប់ហើយកុំរត់ចោលនៅកុំរត់កុំកុំកុំគំរត់ចោលមុខរបរគំរត់ចោលគោលដៅបាទនៅពេលដែលបងប្អូនរត់ចោលបាទមានឃ្លាមួយដែលខ្ញុំចាំមិនភ្លេចទេថាអ្នកឈ្នះមិនដែលបោះបង់អ្នកបោះបង់មិនដែលឈ្នះបាទហើយអ្នកដែលចាញ់ពិតប្រាកដគឺជាអ្នកដែលលះបង់គោលដៅហើយរត់ចោលគោលដៅនោះគឺជាមនុស្សដែលចាញ់ពិតប្រាកដហើយជាមនុស្សដែលចាញ់គ្មានថ្ងៃក្រោកបានទៀតផងបាទគ្មានថ្ងៃដែលក្រោកបានដោយសារអីបាទដោយសារការបោះបង់អូខេចំណុចទី2គឺចំណុចទី3គឺជំនាញលក់បាទបងប្អូនត្រូវដឹងពីតាក់ទិចដឹងពីតិចនិចរបស់អតិថិជនដឹងពីរបៀបលក់បាទដឹងពីឥរិយាបថរបស់អតិថិជនបាទដឹងថាយើងត្រូវលក់ផលិតផលរបស់យើងនឹងត្រូវលក់ទៅអ្នកណាអ្នកណាជាទីផ្សារគោលដៅរបស់យើងអ្នកមានអ្នកក្រអ្នកមធ្យមឬក៏អ្នកណាបើយើងលក់កាហ្វេ brand មួយកែវ1ដុល្លារឬក៏5ដុល្លារហើយយើងទៅលក់នៅវាស្រែហើយសួរថាលក់ឲ្យអ្នកណាគាត់ទៅញ៉ាំបាទគ្មានអ្នកញ៉ាំទេបើយើងមិនដឹងគោលដៅទីផ្សារមកខ្លួនបាទដូច្នេះជំនាញលក់នេះគឺខ្ញុំមិនមែនផ្ដោតតែលើមួយចំណុចទេគឺបានន័យថាបងប្អូនត្រូវចេះទាំងអស់របៀបលក់បាទតាំងពីរបៀបនិយាយតាំងពីអេរយាបតតាំងពីអតចរិតតាំងពីសម្លៀកបំពាក់ការតុបតែងខ្លួនឲ្យមានភាពតាក់ទាញឲ្យមានរូបភាពស្រស់សង្ហាស្អាតដើម្បីជាធ្នាក់មួយផ្នែកបាទហើយឲ្យកាន់តែមានប្រសិទ្ធភាពឲ្យកាន់តែមានគុណភាពក្នុងការលក់បងប្អូនត្រូវតែមានចំណេះដឹង
តកតងការលក់តើបងប្អូនខ្លាយទៅជាអ្នកដែលមានវេទមន្តខ្លាយទៅជាអ្នកមានមន្តស្នេហ៍បាទបងប្អូនមិនដឹងថាគេលក់ល្មិចហើយលក់ថ្មណាគេក្រោកវិដេកលក់ឡាយថ្មណាអតិថិជនហ្នឹងគាត់មើលផុសថ្មណាគេមើលច្រើនមិនដឹងទាំងរបៀបលក់នៅលើអនឡាញនឹងផងហើយចេះតែស្រែកថាខ្ញុំលក់មិនដាច់ទេហេតុអ្វីបានខ្ញុំលក់មិនដាច់បាទដូច្នេះបងប្អូនដឹងហើយត្រូវយកខ្លួនឯងទៅកែតែហើយមេរៀននៃការលក់នេះគឺមានច្រើនណាស់បងប្អូនមាននៅក្នុង Facebook ក៏មាននៅក្នុង YouTube ក៏មានហើយលោកគ្រូប្រុសប្រានៅលើអនឡាញនឹងច្រើនណាស់តើតើនឹងការលក់អញ្ចឹងបងប្អូនចោះឈ្មោះរៀនទៅបាទបងប្អូនវិនិយោគទៅមិនខុសទេបងប្អូនចំណាយ60រៀល100 200យកទៅរៀនបងប្អូនបានចំណីអាហារដ៏ឈ្ងុយឆ្ងាញ់យកមកដាក់ខ្លួនហើយផលិតនៅអាហារយ៉ាងច្រើនយកមកឲ្យខ្លួនឯងនិងគ្រួសារនិងសាច់ញាតិនិងពិភពលោកនេះទៀតផងនៅពេលដែលពួកយើងមានជំនាញមានចំណេះបើកចំណេះដឹងមួយដ៏ពិតយកមកដាក់ខ្លួនយកមកអភិវឌ្ឍខ្លួនពេលនោះឯងហើយដែលយើងកាន់តែដឹងដែលយើងកាន់តែច្បាស់ដែលយើងកាន់តែជ្រាលជ្រៅយើងកាន់តែមានភាពតាក់ទាញយើងកាន់តែមានមន្តស្នេហ៍ក្នុងការទាញយកអតិថិជនដើម្បីលក់បានអូខេបាទតាន់ចំណុចទី3បាទចំណុចទី4ចំណុចទី4ក្នុងនាមយើងគឺជាអ្នកលក់នៅលើអនឡាញយើងត្រូវតែចេះប្រើប្រព័ន្ធបច្ចេកវិទ្យាបាទត្រូវចេះប្រព័ន្ធទំនើបនេះខ្ញុំគិតថាសូម្បីតែកូនក្មេងក៏គាត់ចេះប្រើដែរមកដល់សម័យបច្ចុប្បន្នប៉ុន្តែក្នុងទីនេះខ្ញុំចង់បញ្ជាក់បងប្អូនថាមិនមែនគ្រាន់តែចេះបើកបាទទាញទូរស័ព្ទមកហើយចុចបើកមើលហើយទាញ scroll បាទទាញអូសលើក្រោមលើក្រោមលើក្រោមតែប៉ុណ្្នឹងទេខ្ញុំចង់ឲ្យបងប្អូនដឹងអំពីតិចនិចនៃការបង្កើតផេកអំពីឥទ្ធិពលនៃផេកមិនមែនមានតែ Facebook ទេគឺឲ្យបងប្អូនដឹងពីឥទ្ធិពលនៃផេកឲ្យបងប្អូនចេះរៀនបង្កើតផេកឲ្យបងប្អូនចេះបង្កើតការ Live នៅលើផេកនឹងបាទបងប្អូនចង់លក់អនឡាញហើយបងប្អូនមិនដឹងទាំងការប្រើប្រាស់ផេកនឹងតាមរបៀបណាផងហើយបង្កើតរមិចបែបមិចផងហើយបងប្អូនតាំងស្រែកថាខ្ញុំលក់មិនដាច់ទេហើយបងប្អូនដឹងទេថាការលក់លើអនឡាញរបស់បងប្អូនហ្នឹងគឺជាការលក់មួយដ៏ធំផ្សារបងប្អូនហ្នឹងគឺផ្សារធំមែនទេបងប្អូនលក់នៅលើផ្សារអូឡាំពិកលក់នៅផ្សារអូអាស៊ីបងប្អូនមនុស្សមើលឃើញតែមួយថ្ងៃមួយថ្ងៃមនុស្សតោះទៅដល់កន្លែងហ្នឹងមិនឃើញតែបងប្អូនចេះលក់នៅលើអនឡាញនេះគឺមានភាពទូលំទូលាយមែនទេធំមែនទេផ្សារធំមែនទេមានមនុស្សរាប់កោតបាទមើលនៅលើអនឡាញនេះបាទអញ្ចឹងក្នុងនាមយើងជាអ្នកលក់អនឡាញយើងត្រូវតែចេះវិធីយើងត្រូវតែចេះប្រើផេករបស់យើងឲ្យមានសក្តានុពលចេះបូតចេះផុសបាទអញ្ចឹងមិនដឹងថាបូត
យ៉ាងម៉េចឲ្យត្រឹមត្រូវតាមវិន័យតាមលក្ខខណ្ឌរបស់ Facebook ហើយបូទៅជពាក់លុយ Facebook មិនដឹងថាលុយនឹងវាបាត់ទៅណាហើយវាមិនដឹងទៅកន្លែងណាខ្លះបាទអញ្ចឹងយើងត្រូវដឹងបាទកលុកកលៈយកចិត្តទុកដាក់យកពេលវេលាមកសិក្សាមកផ្ដោតមកមើលវាថាអ្វីដែលយើងកំពុងតែខ្វះខាតនៅក្នុងការលក់នៅលើអនឡាញបាទអូខេបងប្អូនអរគ្នាតួនបាទ4ចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវកែប្រែប្រសិនជាបងប្អូនកំពុងតែលក់អនឡាញមកដល់ពេលហ្នឹងបងប្អូនកំពុងជួបបញ្ហាក្នុងការលក់មិនដាច់នៅលើអនឡាញដូច្នេះ4ចំណុចនេះខ្ញុំជឿជាក់ថាបងប្អូននឹងអាចយកទៅដោះស្រាយបញ្ហារបស់បងប្អូនបានហើយបងប្អូនអាចយកទៅចែករំលែកដល់ដៃគូយកទៅចែករំលែកដល់កូនក្រុមបើសិនជាបងប្អូនជាអ្នកមានកូនក្រុមបាទមាន down របស់បងប្អូនបាទបាទមានកូនក្រុមរបស់បងប្អូនបងប្អូនអាចយកទៅចែករំលែកចំណេះដឹងទាំងអស់នេះទៅជូនពួកគាត់ដើម្បីឲ្យពួកគាត់នឹងខ្លាយទៅជាអ្នកមានជំនាញលក់ដែរនៅពេលដែលពួកគាត់មានជំនាញដែរពួកគាត់នឹងជួយលក់យើងកាន់តែដាច់អ្នកពូកែលក់អ្នកកំពូលលក់មិនមែនអ្នកលក់តែម្នាក់ឯងនោះទេបាទពូកែយ៉ាងម៉េចក៏ដោយខ្ញុំមិនជឿថាបងប្អូនអាចលក់ទូទាំងប្រទេសនេះបានដោយងាយស្រួលទេបាទអាចលក់បានដាច់ដូចអ្នកដែលមានគ្នា100អ្នក1000អ្នក10000អ្នកទេបាទដូច្នេះបងប្អូនចង់ចេះលក់ចង់ពូកែលក់កុំលក់ម្នាក់ឯងជួយបង្រៀនអ្នកនៅក្រោមនៅក្រោមយើងឬក៏កូនរបស់យើងនឹងឲ្យគាត់ចេះលក់គាត់ខ្លាយទៅជាអ្នកជំនាញដូចយើងដែរនោះទៅជាអ្នកឆ្លាតទៅជាប្រធានឆ្លាតទៅជាមេឆ្លាតទៅជាមេក្រុមឆ្លាតបាទទៅថាកាយឆ្លាតអូខេអរគុណសម្រាប់បងប្អូនអរគ្នាដែលធ្វើការតាមដានការ live ហើយសង្ខេបមេរៀនមកវិញ4ទី1បងប្អូនលោកមិនដាច់ពីព្រោះតែគ្មានការផ្ដោតក្នុងការលក់របស់បងប្អូនអរគ្នាគ្មានការផ្ដោតទៅលើផលិតផលបាទលក់ប៉ាតណាប៉ាតណីចេះតែលក់អតិថិជនមិនទាន់ទាំងស្គាល់ផងដូរទៅលក់ស្អីផ្សេងទៀតហើយចោតហើយទៅអូរទាំថាខ្លួនលក់មិនដាច់បាទចំណុចទី2គ្មានការតាំងចិត្តអ្នកលក់ដែលគ្មានការតាំងចិត្តគឺលក់មិនដាច់ទេបាទដូច្នេះអ្នកលក់ដែលមានការតាំងចិត្តខ្ពស់អ្នកលក់ដែលមានការតស៊ូអ្នកលក់ដែលមានការអំណត់អត់ធន់មុតមមស៊ូខំមាត់សង្កត់ថ្មីលក់បាទមិនសាវ៉ាមិនរវើរវាយចេញអំពីគោលដៅដែលពួកយើងកំពុងតែធ្វើកំពុងតែលក់នេះឡើយបាទបើចង់ជោគជ័យក្នុងការលក់ទី2 ទី3បងប្អូនត្រូវមានជំនាញក្នុងការលក់បើបងប្អូនជាអ្នកលក់ផលិតផលបងប្អូនត្រូវតែមានជំនាញចំណេះដឹងតាក់ទងនឹងលក់ផលិតផលទាំងអស់ហ្នឹងបាទតើបយើងនឹងវាលក់ដាច់តើបយើងនឹងវាមានវិធីសាស្ត្រតើបយើងនឹងមានតិចនិចតើបយើងនឹងមានចិត្តសាស្ត្រក្នុងការនិយាយជាមួយអតិថិជនបើមិនបានមួយក៏មិនបានពីរក៏បានមួយដែរព្រោះបងប្អូនដឹងថានៅពេលដែលបងប្អូនពូកែលក់នៅពេលដែលបងប្អូនឆ្លៀសវ័យក្នុងការលក់បងប្អូនអាចនិយាយឲ្យភ្ញៀវទិញបាន
្នុងលក្ខខណ្ឌណាមួយនៃផលិតផលរបស់បងប្អូនអរគ្នាចំណុចទី4បងប្អូនត្រូវចេះប្រើផេកបាទអញ្ចឹងបងប្អូននៅលក់មិនដាច់នៅលើអនឡាញគឺបងប្អូនមិនចេះប្រើផេកបាទឧបសគ្គចម្បងមិនចេះបង្កើតផេកមិនចេះធ្វើរូបដាក់ធ្វើម៉េចឲ្យមានស្តង់ដាធ្វើរូបម៉េចឲ្យមានការតាក់ទាញធ្វើរូបយ៉ាងម៉េចឲ្យវាសមទៅតាមតម្លៃនៃផលិតផលរបស់ពួកយើងវិញចង់លក់ដាច់ត្រូវតែចេះប្រើឲ្យបានច្បាស់ទាំងរបៀបបូតទាំងរបៀបផុសទាំងរបៀបប្រើប្រាស់ផេកតែម្ដងបាទអរគុណសម្រាប់ពុកម៉ែបងប្អូនអរគុណហើយជាចុងក្រោយខ្ញុំសូមជូនដំណឹងដល់បងប្អូនអរគុណផងដែរដែលចង់រៀនវគ្គប្រដាល់របស់ខ្ញុំបាទវគ្គប្រដាល់របស់ខ្ញុំមាន5វគ្គបងប្អូនចង់ចូលរៀនវគ្គមួយណាក៏បានដែរបាទសម្រាប់បងប្អូនអរគុណបាទអញ្ចឹងវគ្គរបស់ខ្ញុំគឺមានវគ្គទី1គឺវគ្គចំណេះដឹងអាជីវកម្មជោគជ័យវគ្គទី2វគ្គចំណេះដឹងទីផ្សារនិងការលក់ដល់កម្ពុជាបាទវគ្គទី3វគ្គចំណេះដឹងហិរញ្ញវត្ថុដើម្បីឆ្លាតវគ្គទី4វគ្គចំណេះដឹងអចលទ្រព្យវគ្គទី5វគ្គអត្តកម្បាំងផ្នត់គំនិតសេដ្ឋីពាន់លានបាទវគ្គទាំងអស់នេះគឺយើងរៀនរយៈពេល3ខែក្នុងមួយវគ្គហើយមួយសប្តាហ៍យើងរៀន2ថ្ងៃមួយថ្ងៃយើងរៀន1ម៉ោងកន្លះបាទហើយនៅក្នុងខែនេះផងដែរគឺការលក់មេរៀនរបស់គ្រូគឺមួយវគ្គ69ដុល្លារមួយវគ្គមួយវគ្គបាទមួយវគ្គ69ដុល្លារហើយ69ដុល្លារមួយវគ្គនេះគឺខ្ញុំបរិច្ចាគ15ដុល្លារជូនទៅដល់ក្រុមការងារស្ម័គ្រចិត្តរើសសំរាមក្រុងសៀមរាបមានមងងគាត់ជាប្រធានក្រុមបាទអញ្ចឹងខ្ញុំមិនបានទៅចូលរួមជាមួយគាត់ខ្ញុំមិនបានរើសតែខ្ញុំមានបេះដូងខ្ញុំមានចិត្តអញ្ចឹងខ្ញុំបរិច្ចាគជូនគាត់ក្នុងមួយអ្នកដែលទិញមេរៀនរបស់ខ្ញុំខ្ញុំនឹងបរិច្ចាគជូនគាត់15ដុល្លារបាទអញ្ចឹងបងប្អូនទិញ10មេរៀន5មេរៀនខ្ញុំបងប្អូននឹងបាទ4មេរៀនគឺពីមេរៀន30ដុល្លារ60បាទ75ដុល្លារក្នុង5មេរៀនបើសិនជាបងប្អូនទិញមេរៀនគឺបងប្អូនបានបរិច្ចាគថវិកា75ដុល្លារចូលទៅដល់មនុស្សធម៌ចូលទៅដល់ការងារសង្គមបាទរបស់ក្រុមការងាររើសសម្រាប់សមាជិកបាទតែគាត់មិនបានទទួលផលកម្លាយទេគាត់មិនខ្មាស់គាត់មិនអៀនគាត់មិនខ្ពើមគាត់មិនរអើមក្នុងការចាប់សម្រាមពេញដៃយកមកដាក់ក្នុងថង់ហើយដោយមិនបានគិតយកផលិតផលផលប្រយោជន៍អ្វីទាំងអស់ដើម្បីសង្គមដើម្បីប្រទេសដើម្បីជាតិស្អាតដើម្បីទីក្រុងទេសចរស្អាតបាទអរគុណសម្រាប់បងប្អូនអ្នកគ្នាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់រៀនវគ្គសិក្សារបស់ខ្ញុំបងប្អូនអាចខមមិនថា yes បាទឬក៏ ok មកក្រុមការងាររបស់ខ្ញុំនឹងធ្វើការដំណាក់ដំណងទៅ inbox បងប្អូនហើយមួយទៀតបងប្អូនអាចដំណាក់ដំណងតាមរយៈលេខទូរស័ព្ទ098 25 07 01មកក្រុមការងាររបស់ខ្ញុំបាទ098 25 07 01បាទក្រុមការងាររបស់យើងនឹងធ្វើការឆ្លើយតបជាមួយបងប្អូនដែលមានចំណារំចង់សិក្សារៀនសូត្រវគ្គប្រប្រាលរបស់ខ្ញុំទាំង5បាទអញ្ចឹងមានវគ្គទី1គឺវគ្គចំណេះដឹងអាជីវកម្មជោគជ័យបាទវគ្គទី2វគ្គចំណេះដឹងទីផ្សារនិងការលក់ដល់កម្ពុជាវគ្គទី3វគ្គចំណេះដឹងហិរញ្ញវត្ថុដើម្បីឆ្លាតវគ្គទី4វគ្គអចលនទ្រព្យវគ្គទី5វគ្គចំណេះដឹងផ្នត់គំនិតអត្តកម្បាំងផ្នត់គំនិតសេដ្ឋីពាន់លានបាទ
បងប្អូនចំណាប់អារម្មណ៍មួយណាបងប្អូនអាចចោះឈ្មោះរៀនវគ្គមួយហ្នឹងបាទដូច្នេះមាន5វគ្គហ្នឹងឯងហើយមួយវគ្គគឺមាន69រៀល69ដុល្លារនេះគឺសម្រាប់តែខែ2ឆ្នាំ2020នេះទេអញ្ចឹងចាប់ពីខែ3ទៅថ្ងៃទី1ខែ3ទៅវគ្គទាំងអស់នេះគឺលោកគ្រូមិនលក់69ទៀតទេគឺឡើងដល់បាទគឺឡើងដល់75ដុល្លារក្នុងមួយវគ្គបាទចាប់ពីខែ2ទៅគឺ75ដុល្លារអញ្ចឹងបងប្អូនដែលចង់ចូលរៀនវគ្គបណ្ដុះបណ្ដាលលោកគ្រូនៅក្នុងថ្ងៃនេះនៅក្នុងខែនេះបងប្អូនចំណាយតែ69ទេប៉ុន្តែបងប្អូនរងចាំដល់ខែក្រោយបាទខែ3ឆ្នាំ2020ហ្នឹងបងប្អូននឹងចំណាយរហូតដល់75ដុល្លារអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់រៀនវគ្គបណ្ដុះបណ្ដាលលោកគ្រូបងប្អូនអាចចូលទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ09825507701បាទឬក៏បងប្អូន comment ថា yes ឬក៏ okay មកក្រុមការងាររបស់យើងនឹងធ្វើការទំនាក់ទំនងទៅបងប្អូនរបស់គ្នាហើយវគ្គនេះគឺយើងរៀនតាមអនឡាញអញ្ចឹងបងប្អូនមិនបាច់ភ័យមិនបាច់បារម្ភទេឲ្យតែបងប្អូនមានទូរស័ព្ទមាន smartphone មានអ៊ីនធឺណិតនៅស្រុកណាខេត្តណាប្រទេសណាតំបន់ណាទីណាក៏ដោយឲ្យតែមានទូរស័ព្ទមានអ៊ីនធឺណិតបាទ smartphone មានអ៊ីនធឺណិតបងប្អូនអាចរៀនសូត្រវគ្គប្រកបទាំងអស់នេះបានដោយមិនបាច់បារម្ភដោយមិនបាច់ភ័យជិះត្មោជិះម៉ូតូជិះឡានជិះយន្តហោះនាំតែអស់ការចំណាយនាំតែអស់បាទនាំតែអស់អីច្រើនទៀតទេអញ្ចឹងមិនពេលនេះគឺសម័យនេះគឺជាសម័យមួយដែលមានភាពងាយស្រួលវាជាសម័យមួយដែលធ្វើឲ្យពួកយើងនឹងទទួលបានចំណេះដឹងល្អល្អជាច្រើនហើយងាយស្រួលក្នុងការទំនាក់ទំនងរកគ្នាមែនទែនបាទដូច្នេះសម្រាប់បងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ក្នុងការចូលរៀនវគ្គប្រកបដាល់របស់លោកគ្រូបងប្អូនអាចចូលរៀនវគ្គរបស់គ្រូបានបាទវគ្គទាំងអស់ហ្នឹងគឺលោកគ្រូនឹងបង្ហាត់បង្ហាញបងប្អូនល្អិតល្អន់តាក់ទងនឹងមេរៀនមួយមួយបាទបងប្អូននឹងអាចយកទៅប្រើប្រាស់បងប្អូននឹងមានជំនាញក្នុងការលក់បងប្អូនអ្នកលក់បងប្អូនអ្នកធ្វើអាជីវកម្មអ្នកបើកអាជីវកម្មអ្វីមួយបងប្អូននឹងយល់ពីរបៀបបើកអាជីវកម្មយល់អំពីរបៀបអាជីវកម្មរបស់បងប្អូនជាប់គាំងនឹងយល់អំពីដំណោះស្រាយបញ្ហាអាជីវកម្មរបស់បងប្អូនមិនរីកចម្រើនអញ្ចឹងនៅក្នុងមេរៀនទាំងអស់នឹងមានបទបង្ហាញនឹងមានរឹសគល់នឹងមានមេតិការសំខាន់សំខាន់អាចឲ្យបងប្អូនទាំងអស់គ្នានឹងយកទៅប្រើបានបាទហើយជាពិសេសសម្រាប់សិស្សរបស់ខ្ញុំដែលគាត់កំពុងតែសិក្សារៀនសូត្រតាមអនឡាញទាំងអស់ផងដែរចង់ចូលទិញវគ្គរបស់គ្រូបន្ថែមគ្រូបញ្ចុះតម្លៃបាទបញ្ចុះតម្លៃជូនបាទ69នៅសល់តែ60ដុល្លារទេសម្រាប់សិស្សរបស់គ្រូបាទសិស្សរបស់គ្រូទាំងអស់គ្នាដែលចូលរៀនវគ្គប្រកបដាល់ទាំងអស់ហ្នឹងពួកយើងអាច comment ថាអូខេមកឬក៏យេសឬក៏ដំណាក់ម្ដងតាមលេខទូរស័ព្ទរបស់អ្នកគ្រូដែលបងប្អូនស្គាល់ស្គាល់កន្លងមកបងប្អូនអាចអ្នកតំណងទៅគាត់ទៅបាទឬក៏ comment ថាអូខេទៅក្រុមការងាររបស់យើងនឹងធ្វើការដំណាក់ម្ដងរបស់បងអញ្ចឹងតម្លៃសម្រាប់កូនសិស្សដែលចូលរៀនរួចហើយហើយចង់បន្ថែមវគ្គផ្សេងផ្សេងទៀតគឺបញ្ចុះតម្លៃសម្រាប់ពួកយើងតែ60ដុល្លារទេតែសម្រាប់បងប្អូនមិនមែនកូនសិស្ស
មួយវគ្គ69ដុល្លារតែបងប្អូនកូនសិស្សរបស់ខ្ញុំទាំងអស់បើចង់ចូលវគ្គណាមួយបន្តទៀតគឺបង់តែ60ដុល្លារទេបើចោះរំលាយពិសេសជូនពួកយើងបាទអញ្ចឹងវគ្គអនឡាញរបស់គ្រូទាំងអស់គឺមួយវគ្គ3ខែមួយថ្ងៃមួយសប្តាហ៍យើងរៀន2ថ្ងៃមួយថ្ងៃយើងរៀន1ម៉ោងកន្លះគឺយើងរៀនតាមអនឡាញហ្នឹងបាទអញ្ចឹងសួរថារៀនរបៀបយ៉ាងម៉េចអញ្ចឹងនៅពេលដែលបងប្អូនចោះឈ្មោះទៅក្រុមការងាររបស់យើងនឹងបង្រៀនបងប្អូនពីរបៀបរៀនតាមអនឡាញថាតើយើងត្រូវរៀនដោយរបៀបណារៀនដោយវិធីណាហើយតើបងប្អូននៅប្រទេសក្រៅបងប្អូននៅឆ្ងាយខេត្តឆ្ងាយឆ្ងាយអាចរៀនបានទេបាទចម្លើយថារៀនបានបងប្អូននៅទីណានៅកន្លែងណានៅស្រុកណានៅខេត្តណាក៏រៀនបានដែរបាទដូច្នេះគ្រូសូមធ្វើការចែករំលែកជាមួយបងប្អូនបងណាហើយជូនពរដល់បងប្អូនទាំងអស់គ្នាជួបប្រទះតែសុខភាពល្អសំណាងល្អរកស៊ីឲ្យមានឲ្យបានទាំងអស់គ្នាហើយគេងលក់ស្កប់ស្កល់គេងលក់សុបិនល្អគេងលក់ឃើញតែភាពជោគជ័យនៅអ្វីដែលបងប្អូនកំពុងតែសាងសង់កំពុងតែផលិតទាំងអស់គ្នាអូខេ Yes បាទអរគុណច្រើនបាទជូនពរអ្នកទាំងអស់គ្នាបានលទ្ធផលបានតាមអ្វីដែលពួកយើងប្រាថ្នាតាមអ្វីដែលពួកយើងចង់ដោយចិត្តគិតដោយចិត្តប្រាថ្នាអូខេបាទអរគុណច្រើនបាយបាយ